ติปัตตุปาอิสังคาเรเหตุพุทธังธัมมังสังฆังอภิปุจจะเยวิปิตตาปิตาตินังคุณวันตานังจะไม่หังจะติกรันตังอัตถายะเหตุายะสกขายะខ្ញុំព្រះករុណាសូមបូជាចំពោះនៅព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាម្ចាស់ដោយគ្រឿងសក្ការៈទាំងឡាយមានទាននិងទូកជាដើមនេះដើម្បីសេចក្តីចម្រើនដើម្បីជាប្រយោជន៍ដើម្បីសេចក្តីសុខដល់អ្នកដែលមានគុណទាំងឡាយមានមេត្តាបិតាជាដើមផងដល់ខ្ញុំព្រះករុណាផងអស់កាលជាអង្វែងទៅលោកអ្នកមូតសាភិកវៈតោអរហតោសម្មាសម្ពុទ្ធសាអ្នកមូតសាភិកវៈតោអរហតោសម្មាសម្ពុទ្ធសាអ្នកមូតសាភិកវៈតោអរហត